លោកហ៊ុនសែនប្រកាសជាថ្មីថានឹងទៅជួបមេរដ្ឋបហាភូមិនៅចុងសប្តាហ៍នេះបើទោះបីជាមានផ្ទុះក្របបែកក្បែរស្ថានទូតខ្មែរនៅទីនោះក្តីអញ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកម្មករក្រុមហ៊ុន Naga World ដែលតវ៉ាដោយសន្តិវិធី14អ្នកបន្ថែមទៀតក្នុងខួប8ឆ្នាំនៃការបង្ក្រាបកម្មករតវ៉ានៅផ្លូវវែងស្រេងនិងរោងចក្រយ៉ាជីងជនរងគ្រោះនិងសង្គមស៊ីវិលនៅតែបន្តទទូចរដ្ឋាភិបាលរងយុត្តិធម៌កោះចបចាប់ផ្ដើមផ្សាយបញ្ជីឈ្មោះរបស់ឆ្នោតសម្រាប់ឆ្នាំ2021ក៏ប៉ុន្តែអ្នកខ្លាំមើលសង្គមថាតំណាងគណៈបកខ្លះមិនសូវចាប់អារម្មណ៍រឿងនេះទេរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមុននរ៉េតសូមជូនព័ត៌មានទាំងនេះពុស្ដាបាទលោកនាងជាទីមេត្រីសកម្មជនគណៈបកប្រឆាំងរិះគន់គម្រោងទស្សនកិច្ចរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនទៅប្រទេសភូមាឬក៏មីយ៉ាន់ម៉ាថាជាការធ្វើដើម្បីតែអំណាចផ្ទាល់ខ្លួនដោយមិនគិតពីប្រយោជន៍រួមរបស់ជាតិនោះទេបាទកម្មនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានប្រកាសជាថ្មីថាលោកនឹងទៅចូលរួមនៅទស្សនកិច្ចនៅប្រទេសភូមានៅចុងសប្តាហ៍នេះបើទោះបីជាមានការបំផ្ទុះក្របបែកនៅស្ថានទូតខ្មែរនៅប្រទេសនេះយ៉ាងណាក្តីបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញព័ត៌មាននេះសកម្មជនគណបកប្រឆាំងនិងអ្នកតាមដានស្ថានភាពសង្គមរិះគន់ថាដំណើរទស្សនកិច្ចរបស់មេដឹកនាំរដ្ឋាភិបាលឯកបកនេះនឹងធ្វើឲ្យកម្ពុជាមានកេរ្តិ៍ឈ្មោះកាន់តែអាក្រក់នៅលើឆាកអន្តរជាតិដោយសារតែទៅជួយទំនុកបម្រុងរបបសឹកយោធាភូមាឬមីយ៉ាន់ម៉ាដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនេះប្រធានគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញដែលបច្ចុប្បន្នកំពុងរស់នៅភៀសខ្លួននៅក្រៅប្រទេសលោកម៉នផលាប្រាប់វិទ្យុស៊ីស្រីនៅថ្ងៃទី3ខែមករាថាលោកសោកស្ដាយដែលលោកហ៊ុនសែននៅតែបន្តគម្រោងទៅទស្សនកិច្ចនៅប្រទេសភូមាដែលធ្វើឲ្យសមាគមអាស៊ានបែកបាក់គ្នាលោកបញ្ជាក់ថាទង្វើបែបនេះគឺជាការគាំទ្ររបបរដ្ឋប្រហារយោធាភូមាដែលកំពុងតែមានសម្ពាធពីសហគមន៍អន្តរជាតិដូច្នេះនឹងមិនបានផលប្រយោជន៍អ្វីដល់កម្ពុជានោះទេក្រៅតែអំពីការអបកសោបតាមបំណងរបស់ចិនដើម្បីឲ្យជួយក្រុមគ្រួសារលោកហ៊ុនសែនអាចបន្តអំណាចផ្ដាច់ការតទៅមុខទៀតនៅកម្ពុជាបានបន្ថែមពីលើនេះលោកជឿជាក់ថាបុរដ្ឋភូមាដែលមាននិន្នាការគាំទ្រប្រជាធិបតេយ្យក៏នឹងផ្ទុះកំហឹងមកលើកម្ពុជាកាន់តែខ្លាំងវារឹតតែទទួលនៅភាពអាម៉ាស់ហើយនឹងការប្រមាថមើលងាយពីប្រជាជនរបស់ប្រទេសភូមិដូចជាសមាជិកអាស៊ានទាំងមូលផងដែរជាពិសេសសមាជិកអាស៊ានដែលគេប្រកាន់នៅនឹងនីការប្រជាធិបតេយ្យហើយប្រទេសគេមានការគោរពសិទ្ធិមនុស្សហើយដូច្នេះហើយមិនឆ្លោះបញ្ចាំងអំពីលទ្ធផលវិជ្ជមាននឹងទទួលបាននៅផលប្រយោជន៍ពិតប្រាកដអ្វីនោះទេបាទប្រតិកម្មរបស់មន្ត្រីគណៈបកប្រឆាំងរូបនេះធ្វើឡើងក្រោយពេលលោកហ៊ុនសែនបានប្រកាសសារជាថ្មីនៅក្នុងពិធីបើកការដ្ឋានសាងសង់លើកម្រិតគុណភាពផ្លូវជាតិលេខ48នៅខេត្តកោះកុងនៅព្រឹកថ្ងៃទី3ខែមករាថាលោកនឹងទៅប្រទេសភូមានៅថ្ងៃទី8និងថ្ងៃទី9ខែមករានៅចុងសប្តាហ៍នេះឲ្យខានតែបានបើទោះបីជារងការរិះគន់ពីសម្លេងអ្នកមាននានាការផ្ទុយពីរដ្ឋាភិបាលយ៉ាងណាក៏ដោយថ្ងៃ8-9នេះខ្ញុំទៅមីយ៉ាន់ម៉ាព្រឹកស្អែកខ្ញុំនឹងពិភាក្សាជាមួយប្រធានាធិបតីឥណ្ឌូនេស៊ីតាមទូរស័ព្ទរួចហើយខ្ញុំចេញទៅមីយ៉ាន់ម៉ាកន្លងមកលោកហ៊ុនសែនអះអាងថាលោកធ្វើដូច្នេះដើម្បីបើកផ្លូវឲ្យមានដំណោះស្រាយចំពោះវិបត្តិនៅភូមាក៏ប៉ុន្តែលោកពុំដែរបង្ហាញពីចេតនាជាក់លាក់ណាមួយចង់ជួមមេដឹកនាំស្របច្បាប់របស់ប្រទេសនេះគឺអ្នកស្រីអ៊ុងសាំងស៊ូជីដែលត្រូវបានមេដឹកនាំយោធាទម្លាក់ចេញពីអំណាចតាមរយៈការធ្វើរដ្ឋប្រហារយោធាកាលពីដើមខែកុម្ភៈឆ្នាំ2021កន្លងទៅនិងចាប់ដាក់គុកនោះទេលោកហ៊ុនសែនដែលជាអតីតមេដឹកនាំរដ្ឋប្រហារបង្ហូរឈាមកាលពីឆ្នាំ1997នៅក្នុងប្រទេសខ្លួនឯងហើយត្រូវសហគមន៍ជាតិនិងអន្តរជាតិមើលឃើញថាជាអ្នករំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាផងនោះក៏ពុំដែរថ្លែងឆ្កោតទោសជាសាធារណៈណាមួយចំពោះអំពើរដ្ឋប្រហារយោធានៅភូមានោះដែរស្របពេលដែរមេដឹកនាំរដ្ឋប្រហារយោធានៅភូមាអាចប្រឈមនឹងបណ្ដឹងពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅទីក្រុងឡាអេប្រទេសហូឡង់ជុំវិញរឿងនេះអ្នកតាមដានស្ថានភាពសង្គមលោករងឈុនយល់ថាគម្រោងទស្សនកិច្ចរបស់លោកហ៊ុនសែននេះនឹងមិនអាចជួយដោះស្រាយវិបត្តិនយោបាយនៅប្រទេសភូមាបាននោះទេស្របពេលដែលកម្ពុជាខ្លួនឯងកំពុងតែដើរចាក់ឆ្ងាយពីគន្លងលទ្ធិប្រជាធិបតេយ្យនិងញោមញីទៅដោយការរំលោភបំពានសិទ្ធិមនុស្សដោយសពថ្ងៃនេះ
ជាងនេះទៅទៀតលោកថាប្រសិនបើលោកហ៊ុនសែនជួបតែមេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងលៀងដោយមិនបានជួបជាមួយមេដឹកនាំស្របច្បាប់គឺអ្នកស្រីអ៊ុងសាន់ស៊ូជីនោះទេនោះនឹងធ្វើឲ្យសហគមន៍អន្តរជាតិរឹតតែថ្កោលទោសដល់កម្ពុជាបន្ថែមទៀតមើលរូបភាពប្រទេសភូមិហើយរូបភាពកម្ពុជាវានឹងប្រហាក់ប្រហែលគ្នាទេប៉ុន្តែគ្រាន់តែមួយប្រើកម្លាំងយោធាធ្វើការបដិញ្ញាញពីអំណាចតែម្ដងតែមួយគ្រាន់តែប្រើប្រាស់យន្តការតឡាកាមួយវិធីក្តៅមួយវិធីត្រជាក់ក្នុងនេះអាចដូចតែគ្នាទេគំនិតគណៈបកប្រឆាំងចេញពីតំណែងអានឹងយើងមើលឃើញវាត្រង់ត្រាយនៃកម្ពុជាហើយនឹងភូមិមាននឹងសហផាយគ្នាទេរំលាយបាក់ពីតែគ្នាទេបាទកាលពីថ្ងៃទី31ខែធ្នូមានករណីផ្ទុះគ្រាប់បែកការឆ្នៃចំនួន2គ្រាប់នៅក្បែរស្ថានទូតកម្ពុជាប្រចាំប្រទេសភូមាក៏ប៉ុន្តែពុំបានបង្កឲ្យខូចខាតឬរបួសស្នាមដល់មន្ត្រីការទូតកម្ពុជានោះទេអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងអះអាងប្រាប់វិទ្យុអស៊ីសេរីតាមបណ្ដាញសង្គម Telegram នៅថ្ងៃទី3ខែមករាថាគម្រោងទស្សនកិច្ចនេះនៅតែរក្សាដដែលមិនមានអ្វីប្រែប្រួលនោះទេព្រោះកម្ពុជាទុកចិត្តលើភាគីម្ចាស់ផ្ទះនៅក្នុងការការពារសវត្ថិភាពជូនភ្ញៀវលោកបញ្ញុលថាគោលបំណងចម្បងមួយនៅក្នុងចំណោមគោលបំណងចម្បងដទៃទៀតនៃគម្រោងទស្សនកិច្ចនេះគឺដើម្បីខិតខំរកដំណោះស្រាយធ្វើឲ្យអាស៊ានមានចំនួន10មិនមែន9ឬតិចជាងនេះនោះទេយ៉ាងណាក៏ដោយលោកកុយគួងមិនឆ្លើយតបចំពោះសំណួររបស់វិសុយអេស៊ីសេរីថាតើកម្ពុជាព្រួយបារម្ភដែរឬទេប្រសិនបើរដ្ឋសមាជិកអាស៊ានមួយចំនួនសម្រេចចិត្តធ្វើពហិការកិច្ចប្រជុំកំពូលអាស៊ានដឹកនាំដោយកម្ពុជានៅក្នុងឆ្នាំ2022នេះដោយសារតែបញ្ហាភូមិនេះកន្លងទៅរដ្ឋសមាជិកអាស៊ានមួយចំនួនមានដូចជាប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីននិងសិង្ហបុរីជាដើមតែងតែធ្វើយុទ្ធនាការយ៉ាងខ្លាំងក្លាប្រឆាំងនឹងវត្តមានមេដឹកនាំយោធាភូមាមិនឲ្យចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានបានប្រទេសទាំងនេះនៅរក្សាភាពស្ងៀមស្ងាត់នៅឡើយជុំវិញចេតនាចុងក្រោយរបស់កម្ពុជានៅពេលនេះវិសុយអេស៊ីសេរីកំពុងព្យាយាមសុំចំហជាក់លាក់ពីបណ្ដាប្រទេសទាំងនេះថាតើពួកគេនឹងសម្រេចចិត្តបែបណាបើកម្ពុជាសម្រេចឲ្យមេដឹកនាំរដ្ឋប្រហារភូមាចូលរួមកិច្ចប្រជុំកំពូលអាស៊ាននាពេលខាងមុខនោះអ្នកជំនាញកិច្ចការអន្តរជាតិនឹងជាព្រឹទ្ធបុរសរងនៃសាកលវិទ្យាល័យរដ្ឋ Arizona State University បណ្ឌិតអ៊ីសផលពន្យល់ប្រាប់វិសុយអេស៊ីសេរីតាមសារអេឡិចត្រូនិកកាលពីពេលថ្មីៗនេះថាក្នុងនាមជាប្រធានបដូវវេនរបស់អាស៊ានប្រទេសកម្ពុជាកំពុងតែដឹកនាំសមាគមនេះតាមលំនាំខុសដែលធ្វើឲ្យសមាគមនេះបែកបាក់គ្នានិងខ្មាស់គេលោកប្រមានថាប្រសិនបើអាស៊ានមិនអាចទប់ទល់នឹងមេដឹកនាំរដ្ឋប្រហារយោធាភូមាបាននោះទេនោះក្រុមមេដឹកនាំនៃរដ្ឋសមាជិកអាស៊ានមួយចំនួនអាចនឹងជ្រើសរើសមិនចូលរួមកិច្ចប្រជុំកំពូលអាស៊ានដឹកនាំដោយកម្ពុជាចាប់តាំងពីលោកហ៊ុនសែនមានគម្រោងទៅជួបមេដឹកនាំរបបសឹកយោធាភូមាមកពលរដ្ឋនៃប្រទេសភូមាមួយចំនួនបានប្រតិកម្មថ្កោលទោសនឹងដុតរូបថតរបស់លោកហ៊ុនសែននៅតាមទីធ្លាសាធារណៈនិងនៅតាមបណ្ដាញសង្គមហើយបដិញ្ញាធ្វើប្រតិកម្មប្រឆាំងនឹងវត្តមានរបស់មេដឹកនាំរដ្ឋាភិបាលឯកបកសកម្មជនគណបកប្រឆាំងនិងអ្នកតាមដានស្ថានភាពសង្គមមើលឃើញថាប្រតិកម្មរបស់ពលរដ្ឋភូមានៅពេលនេះគឺដោយសារតែពួកគេខឹងសម្បារនឹងលោកហ៊ុនសែនទៅគ្រប់គ្រងរបបសឹកយោធាភូមាដែលបានសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់កត្រឹមចុងឆ្នាំ2021យ៉ាងហោចណាស់មានពលរដ្ឋភូមាប្រមាណជាង1300នាក់ត្រូវបានសម្លាប់ដែលក្នុងនោះក៏មានកុមារជាង75នាក់បន្ថែមពីលើនេះមនុស្សប្រមាណជាង10000នាក់ត្រូវបានចាប់ខ្លួនដោយសារតែពួកគេចូលរួមតវ៉ាប្រឆាំងនឹងការដឹកនាំខុសច្បាប់របស់របបសឹកយោធានៅភូមាខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបលនាងជាទីមេត្រីស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែតាំងចិត្តថានឹងទៅដោះស្រាយបញ្ហានៅឯប្រទេសខាងក្រៅគឺប្រទេសភូមានៅក្បែរវិមានរដ្ឋសភាបង្កើយនេះវិបត្តិនៃចំនួនការងាររវាងនយោជិតនៃក្រុមហ៊ុន Nagavel និងក្រុមហ៊ុន Nagavel នេះគឺបន្តអូសបន្លាយពេល17ថ្ងៃហើយដែលបាតុករនាំគ្នាធ្វើកោតកម្មតវ៉ាថ្ងៃនេះអាជ្ញាធរបានបង្កើនការចាប់ខ្លួនពួកគាត់តទៅទៀតសមត្ថកិច្ចចាប់ខ្លួនកម្មករពតដែលជាកោតកម្មនោះ14អ្នកបន្ថែមទៀតដាក់រថយន្តបញ្ជូនទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញស្របពេលដែលថ្នាក់ដឹកនាំសហជីពនិងសកម្មជនសហជីព6អ្នកដែលបានត្រូវអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី31ខែធ្នូនោះត្រូវបានតុលាការរាជធានីភ្នំពេញបន្តសាកសួរពួកគាត់ពាក់ព័ន្ធនឹងការធ្វើការតវ៉ាកន្លងមកដែលអាជ្ញាធរចោទថាជាបាតុកម្មខុសច្បាប់នោះ
អង្គការសង្គមស៊ីវិលចាត់ទុកការចាប់ខ្លួនក្រុមគឧតកោជាបន្តបន្ទាប់នេះថាជាការរំលោភសិទ្ធិមនុស្សនិងរំលោភសិទ្ធិការងារធ្ងន់ធ្ងរដែលនាំឲ្យមានការរិះគន់កាន់តែខ្លាំងឡើងបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីជុំវិញរឿងនេះការចាប់ខ្លួនកម្មករ Nagaworld 14នាក់បន្ថែមទៀតពីសំណាក់សមាជិកនៅថ្ងៃទី3មករាកើតឡើងនៅពេលដែលពួកគេនាំគ្នាដើរតាមបណ្ដោយផ្លូវខាងមុខអគារទី2ក្រុមហ៊ុនទល់មុខមន្ទីររដ្ឋសភាដើម្បីទៅចូលរួមជាមួយក្រុមគឧតកោប្រមាណ 1,000 នាក់ដែលប្រមូលផ្ដុំគ្នាតវ៉ានៅខាងមុខស្ថានទូតអូស្ត្រាលីក្រុមកម្មករផ្នែកកាស៊ីណូដែលត្រូវបានសមាជិកចាប់ខ្លួននោះមានស្ត្រី12នាក់ស្ត្រីមានផ្ទៃពោះម្នាក់និងបុរសម្នាក់បុគ្គលិកផ្នែកភោជនីយដ្ឋាននៅក្រុមហ៊ុន Nagaworld កញ្ញានប់ទឹកបូរ៉ាវីឲ្យដឹងថាអញ្ញាធិបតេយ្យបានដាក់ពង្រាយកម្លាំងប្រដាប់ដោយខែលនិងដំបងរាប់រយនាក់អមដោយឡានបាញ់ទឹកជាច្រើនគ្រឿងនៅខាងមុខរដ្ឋសភាដើម្បីរារាំងក្រុមគឧតកោមិនឲ្យទៅចូលរួមនៅខាងមុខអគារទី1និងទី2របស់ក្រុមហ៊ុនបានដូចមុនទៀតទេកញ្ញាថ្លែងថាការចាប់ខ្លួនកម្មករ14នាក់ពីខាងអញ្ញាធិបតេយ្យនេះគឺបង្ហាញឲ្យឃើញថាអញ្ញាធិបតេយ្យរដ្ឋមិនបានប្រកាន់គោលជំហរអព្យាក្រឹតដោះស្រាយបញ្ចប់វិវាទការងាររវាងក្រុមហ៊ុននិងកម្មករនយោជិតទេក្រៅតែពីការប្រើកម្លាំងបង្ក្រាបពួកគាត់ដោយហិង្សាឲ្យឈប់តវ៉ាទៅវិញកញ្ញាបញ្ជាក់ថាក្រុមគឧតកោនៅបន្តធ្វើកតកម្មដោយសន្តិវិធីនេះរហូតដល់អាជ្ញាធរដោះលែងថ្នាក់ដឹកនាំសហជីពនិងកម្មករទាំងអស់ឲ្យមានសេរីភាពវិញហើយក្រុមហ៊ុនត្រូវទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការវិញដើម្បីបញ្ចប់វិវាទការងារមួយនេះនិយាយទៅគឺវាអយុត្តិធម៌ខ្លាំងហ្មងពីព្រោះវិវាទនេះវិវាទរបស់កម្មករគឧតកោជាមួយនឹងក្រុមហ៊ុន Nagaworld តែអាជ្ញាធរដែលមានកាតព្វកិច្ចតួនាទីបែរជាមិនអនុវត្តតាមច្បាប់របស់ខ្លួនហើយបែរជាទៅកាន់ជើងជាមួយនឹងក្រុមហ៊ុនបែរជាមកបង្ក្រាបក្រុមគឧតកោយើងដែលធ្វើគឧតកម្មអហិង្សាដោយសន្តិវិធីបើសិនគ្មានដំណោះស្រាយទេពួកយើងនៅតែបន្តធ្វើរហូតតមានដំណោះស្រាយដដែលវិទ្យុអស៊ីសេរីមិនអាចតាកតងសំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអេរិននិងអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសៃហាបាននៅឡើយទេនៅថ្ងៃទី3មករាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលតាកតងនឹងរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតដែលនៅឃ្លាំមើលការតវ៉ានេះមានប្រសាសន៍ថាការប្រឈមមុខរវាងក្រុមកម្លាំងសមត្ថកិច្ចនិងក្រុមគឧតកោនៅពេលនេះគឺមានស្ថានភាពតានតឹងហើយធ្ងន់ធ្ងរលោកបន្តថាការប្រើវិធានការចាប់ខ្លួនពួកគាត់ដោយចោទថាធ្វើបាតកម្មខុសច្បាប់មិនមែនជាដំណោះស្រាយទេលោកយល់ថារដ្ឋាភិបាលគួរដោះស្រាយបញ្ហានេះដោយសន្តិវិធីនិងតាមច្បាប់ល្អប្រសើរជាងវិធានការចាប់ខ្លួននេះព្រោះថារឿងរ៉ាវដែលកើតឡើងចំពោះថ្នាក់ដឹកនាំសហជីពនិងកម្មករ Nagaworld គឺផ្ដើមចេញពីវិវាទការងារជាមួយក្រុមហ៊ុនដែលគ្មានដំណោះស្រាយអញ្ចឹងអ្វីដែលសំខាន់ខ្ញុំគិតថាទាំងក្រុមហ៊ុន Nagaworld ទាំងបុគ្គលិក Nagaworld ក៏ដូចជាអាជ្ញាធរឬក៏ក្រសួងដែលពាក់ព័ន្ធហ្នឹងវិលទៅរកការចរចាដំណោះស្រាយតាមច្បាប់ការងារច្បាប់ជាតិនិងច្បាប់អន្តរជាតិដើម្បីបញ្ចប់វិវាទការងាររវាងក្រុមហ៊ុន Nagaworld និងបុគ្គលិក Nagaworld ហ្នឹងដោយសន្តិវិធីអានឹងវាជាជម្រើសល្អបំផុតដែលមិនធ្វើឲ្យប៉ះពាល់ទាំងសងខាងបាទទន្ទឹមគ្នានេះសមត្ថកិច្ចបញ្ជូនខ្លួនថ្នាក់ដឹកនាំសហជីពនិងសកម្មជនសហជីព6នាក់ដែលសមត្ថកិច្ចចាប់ខ្លួនតាំងពីយប់ថ្ងៃទី31ខែធ្នូទៅសាលាដំបងរាជធានីភ្នំពេញជាលើកទី2ដើម្បីឲ្យតុលាការសាកសួរតាមនីតិវិធីទាក់ទងនឹងការធ្វើកោតកម្មនៅខាងមុខក្រុមហ៊ុនបនលបៃណាកាវើលដែលអាជ្ញាធរចាត់ទុកថាជាបាតកម្មខុសច្បាប់ចំណែកមនុស្ស3នាក់ត្រូវបានអាជ្ញាធរដោះលែងឲ្យត្រឡប់ទៅផ្ទះវិញដោយធ្វើកិច្ចសន្យាឈប់ចូលរួមសកម្មភាពតវ៉ាទៀតវិទ្យុអស៊ីសេរីមិនអាចតាកតងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអេរិនបានទេនៅថ្ងៃទី3មករាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលជុំវិញរឿងនេះអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាការបន្តចាត់វិធានការផ្លូវច្បាប់ទៅថ្នាក់ដឹកនាំសហជីព6នាក់នៅតុលាការនេះគឺជារឿងអយុត្តិធម៌និងរំលោភសិទ្ធិជាមូលដ្ឋានរបស់ពួកគាត់ព្រោះថាការធ្វើកោតកម្មដោយសន្តិវិធីនោះមិនមែនជាបទល្មើសព្រហ្មទណ្ឌដោយការចោទប្រកាន់ពីខាងសមត្ថកិច្ចនោះទេលោកសង្ឃឹមថាតុលាការនឹងពិនិត្យមើលអង្គហេតុនិងអង្គច្បាប់ក្នុងរឿងនេះត្រឹមត្រូវទៅតាមច្បាប់ហើយដោះលែងពួកគាត់ទាំងអស់ឲ្យមានសេរីភាពវិញខ្ញុំនៅតែអំពាវនាវឲ្យតុលាការត្រូវធ្វើការពិចារណាឲ្យតុលាការបើកតុលាការឯករាជ្យខ្ញុំយល់ថាការចោទប្រកាន់នេះគួរតែត្រូវបោះចោលគណៈពេលដែលពួកគាត់ជាជនរងគ្រោះអាជ្ញាធរគាត់បែរជាមិនទៅការពារស្ដាប់ធ្នាប់សាធារណៈ
ឲ្យពួកគាត់ហើយស្វែងរកដំណោះស្រាយតែប្រើប្រាស់មធ្យោបាយនៃការខ្វាត់ខ្លួនហើយនិងការចោទប្រកាន់តាមផ្លូវតុលាការនេះអានឹងវាគឺជាការគំរាមកំហែងដល់សិទ្ធិជាមូលដ្ឋានរបស់ពួកគាត់ដែលធានាដោយច្បាប់វាទាមទារឲ្យរាជរដ្ឋាភិបាលនឹងហើយតុលាការនឹងត្រូវតែមានការថ្លឹងថ្លែងអំពីភាពស្របច្បាប់របស់កូនតកនឹងដែលគាត់ធ្វើកូនតកម្មរយៈពេលជាង10ថ្ងៃមកនេះនឹងថ្នាក់ដឹកនាំសហជីពម្នាក់និងសកម្មជនសហជីព5នាក់ដែលតុលាការសាកសួរអររយៈពេល2ថ្ងៃជាប់គ្នានេះគឺមានអ្នកស្រីឈឹមសុខនអ្នកស្រីហៃសុភិបអ្នកស្រីឃ្លៀងសុបិនអ្នកស្រីរីសវណ្ណឌីកញ្ញាសុនស្រីពេជ្រនិងកញ្ញាទូចស្រីមាសកាលពីថ្ងៃទី1ខែមករាស្នងការនគរបាលរាជធានីភ្នំពេញចេញសេចក្តីបំភ្លឺករណីចាប់ខ្លួននេះគឺអនុលោមទៅតាមមាត្រា494និង495នៃក្រមប្រំពាត់ដែលអាចធ្វើឲ្យពួកគាត់ប្រឈមនឹងការជាប់ពន្ធនាគារពី6ខែរហូតដល់2ឆ្នាំប្រសិនបើពួកគាត់ត្រូវបានចាប់ប្រកាន់ដោយតុលាការក្រុមកម្មករនាគាវើលជាង 1,000 នាក់បានចាប់ផ្ដើមធ្វើកោតកម្មចាប់តាំងពីថ្ងៃទី18ខែធ្នូឆ្នាំ2021មកដើម្បីទាមទារដំណោះស្រាយការងារពីថៅកែក្រុមហ៊ុនការចេញធ្វើកោតកម្មដោយសន្តិវិធីនេះធ្វើឡើងបន្ទាប់ពីក្រុមហ៊ុន NagaWorld មិនបានចូលរួមចរចាជាមួយសហជីពឬកម្មករនិយោជិតដោយភាពស្មោះត្រង់ព្រមទាំងការបរាជ័យរបស់ក្រសួងការងារនិងសាលារាជធានីភ្នំពេញក្នុងការជួយសម្រួលឲ្យមានដំណោះស្រាយជូនកម្មករនិយោជិតអំឡុងពេលក្រុមបុគ្គលិកធ្វើកោតកម្មនេះអាជ្ញាធរនិងក្រុមហ៊ុនមិនបានផ្ដល់ដំណោះស្រាយតាមការស្នើសុំនោះទេប៉ុន្តែអាជ្ញាធរបែរជាបង្កើនការគំរាមកំហែងបំផិតបំភ័យនឹងការលាបពណ៌លើឋានៈដឹកនាំសហជីពដោយផ្ទាល់និងតាមរយៈប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលតាមរយៈលិខិតឬសំណេររបស់សាលារាជធានីភ្នំពេញនិងមន្ត្រីក្រសួងការងារជាដើមបន្ទាប់មកសមត្ថកិច្ចរាជធានីភ្នំពេញបានឡោមព័ទ្ធចាប់ខ្លួនកោតក្រចំនួន9នាក់ទៅឃុំខ្លួននៅស្នងការនគរបាលរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី31ខែធ្នូក្រុមសហជីពនិងអង្គការសង្គមស៊ីវិលជាច្រើនស្ថាប័នបានចេញលិខិតជាបន្តបន្ទាប់ថ្កោលទោសចំណាត់ការរបស់សមាជិករាជធានីភ្នំពេញនិងអំពាវនាវឲ្យអាជ្ញាធរព្រះសាជំហរអព្យាក្រឹតនិងដោះលែងអ្នកទាំងអស់នោះឲ្យមានសេរីភាពវិញហើយបន្តដោះស្រាយវិវាទការងារនេះដោយសន្តិវិធីនិងតាមច្បាប់ខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោករនាងជាទីមេត្រីជុំវិញរឿងតវ៉ារោគដំណោះស្រាយសំស្របសម្រាប់ការងារនេះដែរនៅរាត្រីនេះលោកនាងនឹងបានស្ដាប់កិច្ចពិភាក្សារវាងវិទ្យុអាស៊ីសេរីជាមួយនឹងតំណាងសហជីពគឺលោករងឈុនដែលយើងនឹងផ្ដោតទៅលើចំណុចសំខាន់ដូចតទៅនេះគឺទី1គឺកោតកម្មអហិង្សានិងមធ្យោបាយតស៊ូមតិដោយសន្តិវិធីទួលនីតិរបស់អាជ្ញាធររដ្ឋនៅក្នុងវិវាទការងាររវាងនិយោជិតនិងក្រុមហ៊ុននិងអ្វីទៅដែលធ្វើឲ្យវិវាទការងារដរាមរៃនេះនៅតែគ្មានដំណោះរាយហើយនឹងតាអ្វីដែលគួរតែជាអនុសាសន៍ពីមន្ត្រីសហជីពនោះសូមលោកនាងរងចាំស្ដាប់កិច្ចពិភាក្សានេះរវាងខ្ញុំបាទនិងលោករងឈុននៅនីតិចាប់ពីម៉ោង8កន្លះដល់ម៉ោង9យប់នេះកំបីខានបាទសូមអរគុណបលរនាងជាទីមេត្រីងាកទៅផ្លូវវែងស្រេងឯណោះវិញគឺខូប8ឆ្នាំនៃការបង្ក្រាបដ៏ហិង្សារបស់កងកម្លាំងសមត្ថកិច្ចប្រដាប់អាវុធមកក្រុមកម្មកររោងចក្រដែលតវ៉ាសុំដំឡើងប្រាក់ខែនៅផ្លូវវែងស្រេងនោះបានចូលមកដល់ហើយនៅថ្ងៃនេះជនរងគ្រោះនិងក្រុមអង្គការសង្គមស៊ីវិលបន្តទទូចរដ្ឋាភិបាលលោកហ៊ុនសែនបើកការស៊ើបអង្កេតដោយឯករាជ្យដំឡាភៀបជុំវិញករណីហិង្សាពីសំណាក់កងកម្លាំងសមត្ថកិច្ចនៅផ្លូវវែងស្រេងនិងក្បែររោងចក្រយ៉ាជីងកាលពី8ឆ្នាំមុនដើម្បីឈានទៅវែកមុខចាប់ជនដៃដល់នឹងអ្នកនៅពីខាងក្រោយខ្នងនេះយកមកផ្ដំទាទោសតាមច្បាប់និងទប់ស្កាត់វប្បធម៌នៃទណ្ឌភាពនៅក្នុងសង្គមជាពិសេសផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះការទាមទារនេះគឺធ្វើឡើងបន្ទាប់ពីសំណុំរឿងនេះបានស្ងប់ស្ងាត់គ្មានយុត្តិធម៌អស់រយៈពេល8ឆ្នាំទៅហើយលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជាមួយរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះហើយនៅក្នុងរាត្រីនេះដែរក្រោយដំណឹងនៃតកតងនឹងរឿងផ្លូវវែងស្រេងនេះយើងនឹងមានកិច្ចសម្ភាសន៍មួយជាមួយនឹងមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកខ្លលមើលសិទ្ធិមនុស្សគឺលោកអំសំអាតដែលលោកនឹងមកបំភ្លឺរឿងបកស្រាយបន្ថែមទៀតជុំវិញការស៊ើបអង្កេតនិងការស្វែងរកយុត្តិធម៌របស់ជនរងគ្រោះរួមទាំងករណីបាត់ខ្លួនយុវជនខឹមសុផាត8ឆ្នាំហើយគ្មានដំណឹងសូន្យគ្មានដំណឹងសោះនេះបាទសូមលោកនាងរងចាំស្ដាប់កិច្ចពិភាក្សានិងព័ត៌មាននេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបលរនាងជាទីមេត្រីងាកមកព័ត៌មានអំពីស្ថានភាពជំងឺ COVID-19 នៅប្រទេសកម្ពុជាឯណោះវិញគឺអ្នកជំងឺ COVID-19 ម្នាក់ទៀតបានស្លាប់ហើយដោយអ្នកនោះបានមិនបាន
ចាក់វ៉ាក់សាំងទេបើតាមអ្វីដែលជាការប្រកាសរបស់ក្រសួងសុខាភិបាលក្រសួងសុខាភិបាលបញ្ជាក់ទៀតថាករណីឆ្លងថ្មីវិញគឺក្រសួងនេះរកឃើញចំនួន6អ្នកបន្ថែមទៀតដែលសុទ្ធតែជាករណីនាំចូលហើយជាប្រភេទមេរោគបំផ្លែងថ្មីអូមីក្រុងទាំងអស់បាទរួមទាំងករណីថ្មី6ទៀតនេះកម្ពុជាមានអ្នកផ្ទុកមេរោគបំផ្លែងថ្មីអូមីក្រុងសរុប75អ្នកទៅហើយបាទនៅថ្ងៃដដែលនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជាឲ្យក្រសួងសុខាភិបាលពិនិត្យលទ្ធភាពចាក់វ៉ាក់សាំងដល់ប្រជាពលរដ្ឋជាង70,000នាក់ដែលគ្រូពេទ្យធ្លាប់បដិសេធមិនឲ្យចាក់វ៉ាក់សាំងជូនពួកគាត់នាពេលកន្លងមកដោយសារតែបញ្ហាសុខភាពថ្លែងនៅក្នុងពិធីបើកគម្រោងជួសជុលផ្លូវនៅខេត្តកោះកុងនៅព្រឹកថ្ងៃទី3ខែមករាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងថាអ្នកមានជំងឺប្រចាំកាយខ្លះអាចចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះបានដើម្បីចូលរួមចំណែកទប់ស្កាត់ការចម្លងជំងឺនេះមកក្រោយការប្រកាសរបស់លោកហ៊ុនសែននេះភ្លាមអ្នកនាំពាក្យក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មាធិការចំពោះកិច្ចសម្រាប់ការចាក់វ៉ាក់សាំងនៅក្នុងក្របខ័ណ្ឌទូតទាំងប្រទេសនៅស្រីអូវ៉ាន់ឌិនក៏បានចេញសារជាវីដេអូបន្ទាន់មួយដែរដោយអំពាវនាវឲ្យប្រជាពលរដ្ឋដែលមិនទាន់បានចាក់វ៉ាក់សាំងបញ្ញាប់រស់រានចាក់វ៉ាក់សាំងនៅតាមមន្ទីររដ្ឋនៅគ្រប់រដ្ឋធានីខេត្តនិងតាមមណ្ឌលសុខភាពរបស់រដ្ឋជាដើមបាទអ្នកស្រីបញ្ជាក់ថាប្រជាពលរដ្ឋដែលមានជំងឺប្រចាំកាយនិងស្ត្រីមានផ្ទៃពោះរួមទាំងស្ត្រីដែលបំបៅដោះកូនត្រូវតែចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាដោយក្រុមនេះរឹតតែមានតម្រូវការនៃការទទួលវ៉ាក់សាំងបង្ការជំងឺ COVID-19 ជាពិសេសការចាក់ដូសទី3ឬក៏ដូសជំរុញមកគិតមកត្រឹមថ្ងៃទី3ខែមករាឆ្នាំ2022នេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបប្រមាណ 120,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់និងស្លាប់ចំនួន 3,014 នាក់បលននាងជាទីមេត្រីព័ត៌មានពីខាងបញ្ហាបោះឆ្នោតឯនោះវិញគឺដំណឹងអំពីបញ្ជីបោះឆ្នោតនេះគឺយើងដឹងថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាតាគោជោបបានចាប់ផ្ដើមបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2021ដែលមានសរុបជាង9លានអ្នកបាទអ្នកឃ្លាំមើលការបោះឆ្នោតថាប្រជាពលរដ្ឋនិងតំណាងគណៈបកនយោបាយខ្លះហាក់ដូចជាអស់សង្ឃឹមនិងមិនសូវចាប់អារម្មណ៍ចំពោះការបិទផ្សាយបញ្ជីឈ្មោះនេះទេបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លោកសំចន្ទរថាជុំវិញរឿងនេះប្រជាពលរដ្ឋនិងតំណាងគណៈបកនយោបាយមួយចំនួនហាក់មិនចាប់អារម្មណ៍ចូលរួមដំណើរការចុះឈ្មោះបោះឆ្នោតរហូតដល់ការពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតទេដោយសារតែពួកគេឡើងទុកចិននិងផ្ដោតតម្លៃដល់ស្ថាប័នកោជបដូចមុនទៀតអនុប្រធានគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចន្ទរនមើលឃើញថាការមិនចាប់អារម្មណ៍អំពីដំណើរការចុះឈ្មោះនិងបិទបញ្ជីឈ្មោះបោះឆ្នោតរបស់កោជបនេះបណ្ដាលមកពីបរតឡើងជឿជាក់ថាគណៈបកនយោបាយផ្សេងក្រៅពីគណៈបកសង្គ្រោះជាតិមានលទ្ធភាពប្រកបប្រជែងជាមួយគណៈបកកណ្ដាលអំណាចបានម្យ៉ាងទៀតដោយសារគណៈបកនយោបាយទាំងឡាយមិនអាចប្តឹងឈ្នះកោជបបានលោកបន្តថាការបន្តរដ្ឋបတ်សេរីភាពជាមតិក៏ជាហេតុធ្វើឲ្យបរតនិងដំណាងគណៈបកនយោបាយនានារអានៅក្នុងការប្តឹងចំទាស់ផងដែរបាទទោះបីជាយ៉ាងណាលោកអ៊ូចរ៉តអះអាងថាសមាជិកគណៈបកកែតម្រង់កម្ពុជានិងបដិញ្ញាចូលរួមតាមដានបញ្ជីឈ្មោះបោះឆ្នោតនេះលោកក៏ចង់ឲ្យរដ្ឋាភិបាលបើកលំហសេរីភាពនិងមានដំណោះស្រាយវិបត្តិនយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងផងដែរដើម្បីជាចលនាមួយបំផុសឲ្យប្រសកម្មនៅក្នុងការបោះឆ្នោតឡើងវិញចង់ឲ្យមានការចូលរួមឡើងវិញសូមមានដំណោះស្រាយនយោបាយទម្លាក់ការចោទកម្មទៅដល់មន្ត្រីនយោបាយរដ្ឋាភិបាលទាំងអស់របស់សង្គមជាតិជាពិសេសអ្នកដែលមាននិន្នាការប្រឆាំងត្រឡប់មកវិញចូលរួមក្នុងការពុតចែកទៅការលើកឡើងនេះចំពេលដែលកោជបកំពុងប្រិបផ្សាយបញ្ជីឈ្មោះអ្នកបោះឆ្នោតឆ្នាំ2021នៅតាមឃុំសង្កាត់ទូទាំងប្រទេសចាប់ពីថ្ងៃទី3ដល់ថ្ងៃទី14ខែមករាក្រោយរយៈពេលនេះពលរដ្ឋនៅដំណាងគណៈបណ្ឌនយោបាយនានាមានពេល10ថ្ងៃសម្រាប់ការដាក់ពាក្យប្តឹងជំទាស់សុំកែតិន្ន័យករណីឈ្មោះស្ទួនឬក៏តវ៉ាករណីជនបរទេសលួចបន្លំចុះឈ្មោះឬភាពមិនប្រក្រតីនានាពាក់ព័ន្ធនឹងបញ្ជីឈ្មោះនេះពលរដ្ឋនៅដំណាងគណៈបណ្ឌនយោបាយអាចប្តឹងតវ៉ាតាមរយៈក្រមប្រសាឃុំសង្កាត់ក្នុងរយៈពេល12ថ្ងៃនៃការបិទផ្សាយនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីអ្នកនាំពាក្យកោជបលោកហងពធានិងលោកដឹមសវណ្ណរំបានទេនៅថ្ងៃទី3ខែមករាតែទោះបីជាណាគេហៅទំព័រកោជបបង្ហាញទិន្នន័យថាមានអ្នកបោះឆ្នោតសរុបមានចំនួនជាង9លាននាក់គឺស្មើនឹង 90% នៃចំនួនប្រជាជនសរុបតួលេខនេះកាន់ជាបញ្ជាឈ្មោះបោះឆ្នោតឆ្នាំ2020 7លាននាក់ចំណែកមន្ត្រីផ្នែកកិច្ចការបោះឆ្នោតនៃគណៈបកកម្ពុជានិយមលោកយីសៃហាមន្ត្រីអាចសន្និដ្ឋានថាដំណើរការបិទផ្សាយបញ្ជីឈ្មោះនេះមានការចាប់អារម្មណ៍ឬក៏ចូលរួមពីបរិយាណាទេដោយក្រុមការងារនៃគណៈបករបស់លោកនឹងរងចាំមើលប្រមាណថ្ងៃទៀតក្រោយកោជបបិទផ្សាយបញ្ជីឈ្មោះលោកជំរុញឲ្យកោជបបង្កើនការផ្សព្វផ្សាយជំរុញឲ្យប្រព័ន្ធទៅពីនៅមើលបញ្ជីឈ្មោះបោះឆ្នោតឲ្យបានសកម្មទើបជារឿងល្អប្រសើរពាក់ព័ន្ធរឿងនេះសង្គមស៊ីវិលដែលខ្លាំមើលដំណើរការបោះឆ្នោតសង្កេតឃើញថាប្រព័ន្ធនៅក្នុងគណៈបកនយោបាយពិតជាមានភាពសង្កេយ
ទាំងការទៅចុះឈ្មោះនិងពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោត NIGHT04 លោកសំគុណធីមីឲ្យដឹងថានៅថ្ងៃដំបូងនេះមានបុរដ្ឋទីទួយប៉ុណ្ណោះដែលបានទៅពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតលោកថាមូលហេតុដែលបុរដ្ឋពង្រីកកន្តើយដោយសារខ្វះការផ្សព្វផ្សាយឲ្យបានទូលំទូលាយពីខាងកោចបោនិងភាគីដែលគូជាអង្គការសង្គមស៊ីវិលនិងដំណាងក្របបណ្ឌនយោបាយលោកថាកតាខ្វះគណៈបណ្ឌនយោបាយដែលបុរដ្ឋពេញចិនក៏ជាហេតុផលសំខាន់មួយដែលធ្វើឲ្យពួកគាត់មិនខ្វល់ខ្វាយនឹងបញ្ជីឈ្មោះបោះឆ្នោតវាពាក់ព័ន្ធគណៈបញ្ញោបាយដែរណាគាត់សម្លឹងមើលគណៈបញ្ញោបាយទៅក៏អត់ចាប់អារម្មណ៍គាត់ហីទៅណាបាទបើគាត់ចាប់អារម្មណ៍អីអីគាត់ព្យាយាមទៅមើលឈ្មោះខ្លាចដល់ពេលទៅបោះឆ្នោតហ្នឹងវាខុសគេគេមិនឲ្យបោះហីចឹងបាទអាហ្នឹងឯងការចាប់អារម្មណ៍ព្រោះ voter អ្នកបោះឆ្នោតហ្នឹងឯងកាលពីខែតុលាដល់ខែវិច្ឆិកាឆ្នាំ2021មានគណៈបញ្ញោបាយមកដល់10ឡើយដែលបានដាក់អ្នកសង្កេតការឃ្លាំមើលដំណើរការចុះឈ្មោះបោះឆ្នោតរយៈពេល50ថ្ងៃហើយភិជ្ជរានៃគណៈបកទាំងនេះដាក់ភ្នាក់ងារសង្កេតការមិនបានគ្រប់ការិយាល័យចុះឈ្មោះបោះឆ្នោតទេមន្ត្រីជំនាញផ្នែកកិច្ចការបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិបានចាប់ប្រកាន់ចំចំថាកត្តាទាំងនេះបណ្ដាលមកពីកូចបោគ្មានភាពឯករាជ្យនិងជាឧបករណ៍នយោបាយរបស់គណៈបកកណ្ដាលណាងហើយប្រត់ធុញទ្រាន់នឹងគណៈបកនយោបាយខ្លះដែលឆ្លៀតឱកាសធ្វើសកម្មភាពបោកបញ្ឆោតនិងបញ្ចូលបរិញ្ញនៅក្នុងគោលដៅដែលរកផលប្រយោជន៍សម្រាប់បកពួករបស់ខ្លួនលើពីនេះក្រុមមកគណៈបកនយោបាយមួយចំនួនព្រមទាំងក្រុមអង្គការសង្គមស៊ីវិលបានទាមទារអរថាភិបាលកែតម្រង់គោលចបោឡើងវិញព្រមទាំងបានលំហប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដដើម្បីធានាបាននូវការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌ដើម្បីកាត់បន្ថយចំនួននយោបាយក្រោយការបោះឆ្នោតខ្ញុំសនចារតាពទ្យូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនប៉ាលរនាងជាទីមេត្រីលរនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកក្នុងឱកាសនេះដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លរនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លរនាងការគាំទ្ររបស់លរនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកព័ត៌មាននិងផ្តល់ព័ត៌មានជូនដល់លរនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់និងមោះមុតជាបន្តទៅទៀតបាទយើងខ្ញុំក៏សូមអរគុណទុកជាមុនដែរហើយសូមអញ្ជើញលោកនាងកញ្ញាសូមចូលរួមជំរុញឲ្យសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណនៅឯខេត្តស្វាយរៀងឯណោះវិញគឺពលរដ្ឋមានបញ្ហារឿងសំណងដីធ្លីជាមួយអាជ្ញាធររដ្ឋកំពុងតែកើតមានមិនទាន់មានដំណោះស្រាយណឡើយទេប្រជាពលរដ្ឋជាង100គ្រួសារដែលរងគ្រោះព្រោះតែការសាងសង់អាងស្តុកទឹកឬក៏គម្រោងអភិវឌ្ឍន៍ទន្លេវ៉ៃកូទី2នៅក្នុងខេត្តនេះបដិសេធទទួលយកសំណងដីធ្លីដែលអាជ្ញាធរផ្ដល់ឲ្យដែលនៅក្នុងតម្លៃ900រៀលនៅក្នុង1ម៉ែត្រក្រឡាអ្នកភូមិចាត់ទុកការដោះស្រាយរបស់អាជ្ញាធរនេះថាជារឿងអយុត្តិធម៌ដោយផ្ដល់សំណងថោកជាងតម្លៃទីផ្សារដែលអាចទទួលយកបានព្រមទាំងមានការគម្រាមកំហែងធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋណាដែលហ៊ានងើបតវ៉ានិងបង្ខំឲ្យពួកគាត់ទទួលយកសំណងទាំងនេះទាំងមិនសមរម្យជាបន្តទៅទៀតប្រជាពលរដ្ឋជាង100គ្រួសាររស់នៅឃុំចំនួន2នៅស្រុកស្វាយជ្រុំខេត្តស្វាយរៀងទាមទារយ៉ាងទទូចដល់រដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានពន្យាការដោះស្រាយបញ្ហាវិវាទដីធ្លីរបស់ពួកគាត់ជាមួយនឹងគម្រោងប្រព័ន្ធធារាសាស្ត្ររបស់ក្រសួងធនធានទឹកនិងអតុនិយមព្រមទាំងជាមួយក្រុមហ៊ុនចិនផងអ្នកភូមិសោកស្ដាយចំពោះអាជ្ញាធរដែលអូសបន្លាយការដោះស្រាយវិវាទដីធ្លីជាង10ឆ្នាំមកហើយនេះដែលធ្វើឲ្យពួកគាត់ជួបការលំបាកគ្មានដីសម្រាប់ធ្វើស្រែចម្ការចិញ្ចឹមជីវិតនិងមានបញ្ហាជីវភាពគ្រួសារកាន់តែធ្លាក់ចុះដុនដាបប្រជាសហគមន៍សាមគ្គីជាតិមានស្រុកស្វាយជ្រុំលោកស្រីអិនសោតរៀបរាប់ប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី3ខែមករានេះថាការដោះស្រាយរបស់អាជ្ញាធរដែលផ្ដោតសំណងជូនប្រជាពលរដ្ឋទាំងអស់គឺជារឿងអយុត្តិធម៌ដោយសារតែអាជ្ញាធរគម្រាមកំហែងប្រជាពលរដ្ឋឲ្យព្រមទទួលយកសំណងទាំងបង្ខំក្នុងតម្លៃត្រឹមតែ900រៀលនៅក្នុង1ម៉ែត្រការ៉េលោកស្រីអះអាងទៀតថាលោកស្រីមានដីទំហំ7000ម៉ែត្រការ៉េដែលមានបានកម្មសិទ្ធិកាន់កាប់ដីធ្លីតាំងពីឆ្នាំ1979ព្រមទាំងមានការទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋានក៏ប៉ុន្តែអាជ្ញាធរនិងក្រុមហ៊ុនរំលោភបំពាននិងឈូសឆាយបំផ្លាញផលដំណាំទាំងអយុត្តិធម៌លោកស្រីបញ្ជាក់ថាប្រជាពលរដ្ឋដែលរងគ្រោះទាំងអស់មិនបានព្រមព្រៀងទទួលយកសំណងតម្លៃ900រៀលនៅក្នុង1ម៉ែត្រក្រឡានោះទេ
តាមដែលបបរដ្ឋសម្រាប់ហោចុះទៅទីមានជាពលរដ្ឋណាមានណាមានណារាប់រយហតាដោយគណៈមន្ត្រីរាជការណាមួយចំនួនដែលដល់ពេលខំទីជួយចែកតាមលោកមកយករបស់ជាពលរដ្ឋអត់មានបើកភ្នែកបើកជីវិតមួយគាត់ត្រូវឯផងគ្មានចិត្តថាគាត់នេះធ្វើការបម្រើរាជអីផងគាត់គិតតែលោកមានតាមយករបស់រាជក្រក់ជួយជាតិទៅកាន់អក្រក់ទៅអក្រក់ទៅទៅអ្នកគ្នារងគ្រោះចែកតរងគ្រោះទៅអ្នកមានបានហើយនៅតែលោកជួនស៊ីមិនឆ្អែតស៊ីមិនឆ្អន់ជាផ្ដំយករបស់គេគាត់នេះមើលទៅដូចជាអយុត្តិធម៌ណាសម្រាប់អ្នកក្រដូចពួកខ្ញុំបព្វជិះសហគមន៍រូបនេះស្នើដល់អាជ្ញាធរនិងរដ្ឋាភិបាលរកដំណោះស្រាយឲ្យបានសមស្របដោយផ្ដល់សំណងជូនពួកគាត់ជាងតម្លៃធូរយ៉ាងម៉េចឲ្យបានជាង900រៀលនៅក្នុង1ម៉ែត្រការ៉េដើម្បីឲ្យពួកគាត់មានលទ្ធភាពអាចទិញដីនៅកន្លែងថ្មីសម្រាប់ប្រកបរបរធ្វើស្រែចម្ការចិញ្ចឹមគ្រួសារលោកស្រីបន្តទៀតថាក្រោយពីមានគម្រោងអភិវឌ្ឍកន្លងមកនេះប្រជាពលរដ្ឋដែលរងផលប៉ះពាល់ជួបបញ្ហានឹងសម្ពាធទាំងផ្លូវកាយទាំងផ្លូវចិត្តគ្មានដីស្រែសម្រាប់បង្កបង្កើនផលធ្វើឲ្យពួកគាត់មានជីវភាពគ្រួសារកាន់តែដុនដាបជាខ្ញុំសំណងតដល់រាជរដ្ឋាភិបាលអាជ្ញាធរពាក់ព័ន្ធមួយចំនួនហើយគាត់តែគិតគូរពីសុខភាពប្រជាពលរដ្ឋមិនដឹងថាប្រជាពលរដ្ឋងាប់ឬរស់ចឹងប្រជាពលរដ្ឋដឹងស្រាប់ហើយក្រីក្រមកចប់សពគ្រប់ហើយប្រជាពលរដ្ឋមិនដែលលោភលន់ទៅចង់បានរបស់អង្គការណាទេរបស់អ្នកមានរបស់គេទេវាខូចតែអ្នកមានតើមកក្រេតជួយរបស់អ្នកក្រជួយដោះស្រាយឲ្យសមរម្យឲ្យប្រជាពលរដ្ឋមកអាចតែមានណៃណៃបានធ្វើស្រែវិញហូបវិញផងបន្តជីវិតរស់ផងកុំចង់ឲ្យគាត់មានហូបមានចុករស់ចង់ជីវិតតែអ្នកមានអំណាចអ្នកមានបុណ្យស័ក្តិអីទុកឲ្យអ្នកក្ររស់ផងមកជុំវិញរឿងនេះប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសវឿនថាអាជ្ញាធរមិនគួរដាក់សម្ពាធគំរាមកំហែងឲ្យប្រជាពលរដ្ឋទទួលយកសំណងទាំងបង្ខិតបង្ខំក្រោមតម្លៃទីផ្សារបែបនេះនោះទេលោកបន្តថារដ្ឋាភិបាលនិងក្រុមហ៊ុនគួរតែរៀបចំគោលនយោបាយដែលមានកញ្ចប់ថវិកាជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍនិងផ្ដល់សំណងជូនពួកគាត់ប្រកបដោយតម្លាភាពលោកទីមទានដល់អាជ្ញាធរឲ្យគួរពិចារណានៅក្នុងការផ្ដល់ដំណោះស្រាយវិវាទបញ្ហាដីធ្លីនេះនឹងពន្យល់នៅក្នុងការរកដំណោះស្រាយជូនប្រជាពលរដ្ឋដែលកំពុងតែជួបទុក្ខលំបាកព្រោះលោកសង្កេតឃើញថាអ្នកភូមិនៅតំបន់នោះមិនមានមុខរបរអ្វីក្រៅតែពីប្រកបរបរធ្វើស្រែចម្ការសម្រាប់ចិញ្ចឹមជីវិតនោះឡើយការប្រើប្រាស់រូបភាពបែបគម្រាមកំហែងជីវិតនេះគឺជារូបភាពមួយដែលមិនអាចទទួលយកបានហើយមួយទៀតការផ្ដល់ដំណោះស្រាយនៃការផ្ដល់តម្លៃដីទីដីពីប្រជាពលរដ្ឋនឹងគឺថាមែនទែនពីព្រោះថាដីមករេ900រៀលខ្មែរមិនអាចយកតម្លៃទៅទីកន្លែងផ្សេងបានទេអញ្ចឹងបើសិនជាការអភិវឌ្ឍដើម្បីលើកកម្ពស់ផលប្រយោជន៍ជាជនឬក៏ជាកសិករគួរតែត្រូវបានដោះស្រាយជូនកសិករដោយសមស្របបាទវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបកស្រាយជុំវិញរឿងនេះពីអភិបាលខេត្តស្វាយរៀងគឺលោកម៉ែនវិបុលនិងអ្នកនាំពាក្យក្រសួងធនធានទឹកលោកច័ន្ទយុធាបាននៅឡើយទេនៅថ្ងៃទី3ខែមករាដោយសារទទួលសាប់ហៅចូលជាច្រើនដងគ្មានអ្នកទទួលក៏ប៉ុន្តែអ្នកនាំពាក្យសាលាខេត្តស្វាយរៀងលោករស់សុធិរិទ្ធមានប្រសាសន៍ថាគម្រោងសាងសង់អាងស្តុកទឹកអភិវឌ្ឍទន្លេវៃកូជំហានទី2នេះគឺធ្វើឡើងនៅក្នុងបំណងរៀបចំប្រព័ន្ធធារាសាស្ត្រពង្រីកប្រព័ន្ធប្រឡាយទឹកដែលអាចឲ្យប្រជាពលរដ្ឋស្រោចស្រពផលដំណាំនិងអភិវឌ្ឍតំបន់នោះឲ្យកាន់តែមានសក្តានុពលចំណែកឯប្រជាពលរដ្ឋកំពុងតែរងផលប៉ះពាល់នឹងដំណើរការនៃការអភិវឌ្ឍគម្រោងនេះលោកបដិសេធមិនអាចអធិប្បាយដោយលោកជំរុញឲ្យវិទ្យុអាស៊ីសេរីសួរអភិបាលរងខេត្តស្វាយរៀងលោកសុករស់ដែលជាអ្នកកាន់សំណុំរឿងបញ្ហាវិវាទដីធ្លីនេះវិញអានឹងធម្មតាជាការលើកឡើងរបស់មតិវិជាបរិយ័តតាមការពិតជាក់ស្ដែងគេមានអនុគណៈកម្មការដោះស្រាយផលប៉ះពាល់ហ្នឹងគឺតាមគោលការណ៍នីតិវិធីបាទគោលការណ៍ច្បាប់អនុវត្តទៅតាមគោលការណ៍តែបញ្ហានេះដើម្បីជាលើកទៅទៅអនុគណៈកម្មការដោះស្រាយផលប៉ះពាល់វត្តជាសិរីព្យាយាមតតអភិបាលខេត្តស្វាយរៀងលោកសុករស់ក៏ប៉ុន្តែទូរស័ព្ទហៅចូលគ្មានអ្នកទទួលកាលពីថ្ងៃទី27ខែសីហាឆ្នាំ2021កន្លងទៅសាលាដំបងខេត្តស្វាយរៀងសម្រាប់ឃុំខ្លួនតំណាងសហគមន៍សាមគ្គីជែកមាស2អ្នកគឺលោកស្រីអិនសោតនិងលោករស់សុភ័ណ្ឌដាក់ពន្ធនាគារក្រោមហេតុផលល្មើសវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ក្រោយពីប្រជាពលរដ្ឋប្រមាណ70អ្នកបានប្រមូលផ្ដុំគ្នាលើកបដានៅលើដីស្រែពួកគាត់ផុសតាមបណ្ដាញសង្គម Facebook ដើម្បីទីមទីឲ្យរកដំណោះស្រាយពីអាជ្ញាធរដើម្បីឲ្យផ្ដល់សំណងសមរម្យនៅក្នុងចំនួនដីធ្លីនេះកាលពីថ្ងៃទី2ខែសីហាឆ្នាំ2021លើសពីនេះតុលាការខេត្តនេះក៏បានផាកពិន័យនៅក្នុងម្នាក់ចំនួន2លានរៀលនិងបានឃុំខ្លួនតំណាងសហគមន៍ទាំង2នាក់អស់រយៈពេលជាង20ថ្ងៃទើបដោះលែងមកវិញច
ាក់ទៅនឹងវិវាទដីធ្លីនេះដែរអ្នកសម្របសម្រួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តស្វាយរៀងលោកនុតបុពិនរតមានប្រសាសន៍ថាការដោះស្រាយរបស់អាជ្ញាធរដោយបង្ខំឲ្យអ្នកភូមិទទួលយកសំណងត្រឹមតែ900រៀលនៅក្នុង1ម៉ែត្រការ៉េបែបនេះគឺជារឿងអយុត្តិធម៌ព្រោះបច្ចុប្បន្នដីនៅតំបន់នោះយ៉ាងហោចណាស់ក៏មានតម្លៃ5ដុល្លារឬក៏20,000រៀលនៅក្នុង1ម៉ែត្រការ៉េដែរលើពីនេះការបង្ក្រាបធ្វើទុកបុកម្នេញរបស់អាជ្ញាធរលើប្រជាពលរដ្ឋដែលប្រើសិទ្ធិជាមូលដ្ឋាននៅក្នុងការទាមទាររកដំណោះស្រាយកន្លងមកលោកចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបើយើងនិយាយពីសំណងនេះអីសំរុងធ្វើអាម៉ាត់ក្រេ900នេះទៅទីគូហើយបាទទៅទេទៅទេបន្តែពួកគាត់បើនិយាយរួមដល់យើងនិយាយចំពួកគាត់បង្ខំចិត្តយកមួយពួកគាត់ក៏បង្ខំចិត្តយកដែរថាបំជិលនឹងទៅជើងនេះពួកប្តឹងប្តឹងឡើងរាប់ទឹកឆ្នាំហើយណាផលប៉ះពាល់តាំងពីពេលមកពីពេលនេះគឺការបោះឆ្នោតបានបាត់ដើមមកអស់ហើយបាទតតងនឹងរឿងនេះមន្ត្រីអង្គការសង្គមសិវិលរូបនេះបន្ថែមទៀតថាបញ្ហាវិវាទដីធ្លីនេះអាជ្ញាធរគ្មានឆន្ទៈនៅក្នុងការដោះស្រាយជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពឡើយដោយអាជ្ញាធរតែងតែគម្រាមកំហែងឲ្យប្រជាពលរដ្ឋទទួលយកសំណងទាំងមិនសមរម្យបែបនេះបាទគម្រោងអភិវឌ្ឍសាងសង់អាងស្តុកទឹកទន្លេវ៉ៃកូគម្រោងទី2ប្រជាសហគមន៍និងអង្គការសង្គមសិវិលអះអាងថាបានបង្កផលប៉ះពាល់ដល់ដីប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅក្នុងខេត្តចំនួន2គឺខេត្តព្រៃវែងនិងខេត្តស្វាយរៀងនៅក្នុងនោះប្រជាពលរដ្ឋជាង100គ្រួសាររស់នៅក្នុងស្រុកស្វាយជ្រុំដែលរស់នៅអាស្រ័យផលលើដីស្រែដែលមានសរុបជិត100ហិកតាតាំងពីឆ្នាំ1979នោះត្រូវបានអាជ្ញាធរគម្រាមកំហែងឲ្យទទួលយកសំណងទាំងមិនសមរម្យបន្ទាប់ពីក្រសួងធនធានទឹកបានសហការជាមួយនឹងក្រុមហ៊ុនចិនកាលពីឆ្នាំ2008យកដីស្រែរបស់ពួកគាត់ធ្វើជាអាងស្តុកទឹកឬវត្តលេវ៉ៃកូទី2នេះពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងនេះទាមទារឲ្យអាជ្ញាធរនិងក្រុមហ៊ុនរកដំណោះស្រាយជូនពួកគាត់ប្រកបដោយតម្លាភាពដោយផ្ដល់សំណងសមរម្យទៅតាមតម្លៃទីផ្សារបាទលោកលានជាទីមេត្រីយើងຕົករឿងទន្លេវ៉ៃកូនិងរឿងបញ្ហាដីធ្លីមួយឡែកសិនយើងងាកមករឿងតាក់តងនឹងខួប8ឆ្នាំនៅផ្លូវវែងស្រេងដែលអាជ្ញាធរបង្ក្រាបប្រជាពលរដ្ឋតវ៉ាយ៉ាងហឹង្សាធ្វើឲ្យប្រជាពលរដ្ឋជាច្រើនអ្នកបាត់បង់ជីវិតមានអ្នកខ្លះបាត់ខ្លួនហើយក៏មានអ្នករងរបួសនោះក៏ច្រើនរយអ្នកដែរបាទតាក់ទងនឹងរឿងនេះគឺសមត្ថកិច្ចបានយើងដឹងហើយនៅក្នុងខួប8ឆ្នាំនេះគឺជនរងគ្រោះក្នុងក្រុមអង្គការសង្គមស៊ីវិលនៅតែបន្តទទូចរដ្ឋាភិបាលលោកហ៊ុនសែនបើកការស៊ើបអង្កេតដោយឯករាជ្យដំឡាភៀបជុំវិញករណីអំពើហិង្សាដែលកងកម្លាំងសមត្ថកិច្ចនៅផ្លូវវែងស្រេងនិងក្បែររោងចក្រយ៉ាជីងកាលពី8ឆ្នាំមុននោះដើម្បីឈានទៅរកវែកមុខជនដែលប្រព្រឹត្តគឺជនដៃដល់និងអ្នកដែលនៅពីក្រោយខ្នងនេះយកមកផ្ដន់ទីទុះតាមច្បាប់ហើយទប់ស្កាត់វប្បធម៌នីតិរដ្ឋភាពនៅក្នុងសង្គមជាពិសេសផ្ដល់ភាពយុត្តិធម៌ដល់ជនរងគ្រោះការទាមទារនេះគឺធ្វើឡើងបន្ទាប់ពីសំណុំរឿងនេះបានស្ងប់ស្ងាត់គ្មានយុត្តិធម៌អស់រយៈពេល8ឆ្នាំទៅហើយឥឡូវនេះយើងមានមន្ត្រីខ្លំមើលសិទ្ធិមនុស្សដែលបានតាមដានរឿងនេះយ៉ាងស្អិតតាំងតាពីដើមរឿងមកកុំឲ្យខាត់ពេលយូរខ្ញុំបាទសូមជម្រាបសួរលោកអំសំអាតពីចម្ងាយបាទបាទសូមជម្រាបសួរលោកបងអ្នករៀនបាទអរគុណណាស់លោកអំសំអាតលោកជានាយករងទទួលបន្ទុកកម្មវិធីខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូ8ឆ្នាំកន្លងផុតទៅហើយអង្គការលីកាដូតែងតែផ្សព្វផ្សាយព័ត៌មាននិងតាមដានព័ត៌មាននេះជាប្រចាំជារៀងរាល់ឆ្នាំប៉ុន្តែពលលឺយុតិធម៌ដល់ជនរងគ្រោះនោះហាក់បីដូចជានៅឆ្ងាយដដែលទេលោកសំអាតតើមានអ្វីជាការវិវត្តចុងក្រោយនេះទេតទៅនឹងករណីនេះបាទបាទសូមអរគុណលោកមនរិតបាទរយៈពេល8ឆ្នាំកន្លងមកហើយបញ្ហាព្រឹត្តិការណ៍នៃអំពើហិង្សាដែលកើតឡើងនៅផ្លូវវែងស្រេងដែលបង្កឲ្យយុវជន4នាក់ត្រូវបានស្លាប់ហើយយុវជនមួយម្នាក់ត្រូវបាត់ខ្លួនហើយរងរបួសយ៉ាងហោចណាស់ក៏38នាក់ដែរដែលត្រូវបាញ់ឲ្យរងរបួសនិងបាញ់ឲ្យមានការស្លាប់ហើយ8ឆ្នាំមកនេះហាក់ដូចជាមិនមានការវិវត្តនៃការស៊ើបអង្កេតដោយឯករាជ្យដើម្បីស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះដែលបាត់បង់នៅក្នុងអំពើហិង្សានោះនៅឡើយទេដែលយើងចាត់ទុកថានេះវាជានិទានភាពមួយយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាយើងហើយវប្បធម៌និទានភាពនេះវាអាចនឹងបង្កឲ្យមានការកើតឡើងនៅពេលក្រោយទៀតបើសិនជាព្រឹត្តិការណ៍នៃអំពើហិង្សានេះមិនត្រូវបានស៊ើបអង្កេតដោយឯករាជ្យដើម្បីស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះដែលបានបាត់បង់ជីវិតហើយរកជនដៃដល់និងអ្នកដែលពាក់ព័ន្ធនឹង
យកទៅអនុវត្តទៅតាមផ្លូវច្បាប់ទេហើយរហូតមកទល់ពេលនេះយើងគ្រាន់តែបានជាព័ត៌មានសម្រាប់ការចោទប្រកាន់ដាក់គ្នាទៅវិញទៅមករវាងអ្នកនយោបាយនិងអ្នកនយោបាយតែប៉ុណ្ណោះប៉ុន្តែលទ្ធផលនៃជនរងគ្រោះដែលបានបាត់បង់ជីវិតបាត់ខ្លួននិងរងរបួសគឺមិនទាន់មានពន្លឺយុត្តិធម៌សម្រាប់ពួកគាត់នៅឡើយទេដែលបច្ចុប្បន្ននេះយើងឃើញថាពួកគាត់ជាក្រុមគ្រួសារមានការរងទុក្ខទាំងផ្លូវកាយនិងផ្លូវចិត្តជាពិសេសផ្លូវចិត្តដែលដល់ពេលដែលត្រូវរំលឹកខ្លួនម្ដងម្ដងហ្នឹងគឺគាត់មានការសោកស្ដាយទៅលើគ្រួសារទៅលើប្តីទៅលើកូនដែលត្រូវបានបាត់បង់ជីវិតនិងបាត់ខ្លួនហើយអ្នកដែលត្រូវរងរបួសហ្នឹងក៏មានវិបត្តិសេរីខ្លាំងដោយសារខ្លួនមិនទាន់ឃើញមានបានទទួលនៅភាពយុត្តិធម៌ហើយមិនទាន់ឃើញជនណាមួយឬក៏អ្នកដែលពាក់ព័ន្ធណាមួយត្រូវបានអនុវត្តទៅតាមផ្លូវច្បាប់នៅឡើយនោះបាទបាទអរគុណលោកអំសំអាតណាយើងឃើញថាកន្លងមកនេះគឺដោយអ្វីដែលលោកមានប្រសាសន៍ដែរថាខាងអាជ្ញាធរហាក់បីដូចជាមិនស៊ើបអង្កេតរឿងនេះឲ្យស៊ីជម្រៅនេះក៏ប៉ុន្តែនៅក្នុងពេលជាមួយគ្នានោះទម្លាក់កំហុសនេះទៅលើភាគីនយោបាយដែលថាជាអ្នកនៅពីក្រោយខ្នងនៃការបង្កើតឲ្យមានព្រឹត្តិការណ៍នេះក្តីក៏ប៉ុន្តែនៅពេលដែលគាត់ចោទទៅខាងក្រុមម្ខាងទៀតនេះយើងមិនឃើញរបាយការណ៍ស៊ើបអង្កេតលម្អិតឲ្យឯករាជ្យឬក៏យ៉ាងណាដើម្បីបញ្ជាក់ថាពិតជាដូចមែនទេប្រកបគាត់ជាការចោតប្រកាន់ប៉ុន្តែអ្វីដែលជាការទន្ទឹងរង់ចាំរឿងដែលគួរឲ្យសង្វេគមួយគឺតកតងនឹងរឿងយុវជនខឹមសុផាតដែលលោកមានប្រសាសន៍ខាងដើមខឹមសុផាតកាលពីចូលរួមតវ៉ានៅផ្លូវវែងស្រេងឆ្នាំ2014ហ្នឹងលោកសុផាតអាយុ16ឆ្នាំឯងបើសិនជាមកដល់ពេលនេះបើគាត់នៅរស់ប្រហែលជាអាយុមិនប្រហែលគឺអាយុ24ឆ្នាំទៅហើយប៉ុន្តែមកដល់ពេលនេះឪពុកម្ដាយនៅតែទន្ទឹងរង់ចាំផ្លូវកូនចុះខាងស៊ើបអង្កេតខាងសំទុះខាងឃ្លាំមើលសិទ្ធិមនុស្សលោកសំអាតវិញតើបានដំណឹងអីខ្លះទេសម្រាប់ជាតម្រុយផ្ដាល់ភាពយុត្តិធម៌ឲ្យក្រុមគ្រួសារជនរងគ្រោះលោកដែលនៃខំសផាតនោះបាទបាទតើតើតើយុវជនខំសផាតវិញតាមឪពុកម្ដាយដែលគាត់រៀបរាប់ឲ្យនឹងសាកសួរដែលគេបានឃើញនៅកន្លែងកើតហេតុហ្នឹងគឺគេឃើញលើកចុងក្រោយដែលឃើញលោកសផាតបានដួលកាប់មុខទៅលើផ្លូវនៅលើផ្លូវវែងស្រេងហើយក្រោយមកក៏បាត់ខ្លួនតែម្ដងហើយពេលកើតហេតុហើយយើងឃើញថាឪពុកម្ដាយរបស់លោកខឹមសុផាតក៏បានដាក់ពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃហើយក្រសួងមហាផ្ទៃក៏បានអញ្ជើញក្រុមគ្រួសារមកធ្វើការបំភ្លឺផងដែរហើយក្រោយមកយើងឃើញថាឧត្តមស្នងការអង្គការសហប្រជាជាតិដែលទទួលបន្ទុកខាងអនុសញ្ញាការការពារជនដែលបាត់ខ្លួនដោយបង្ខំនឹងក៏បានសរសេរជាលិខិតមករាជរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យស្វែងរកយុវជនខឹមសផាតហើយនឹងផ្ដល់ព័ត៌មានទៅដល់ក្រុមគ្រួសាររបស់គេវិញទៅតាមអនុសញ្ញាស្ដីពីការការពារជនដែលបាត់ខ្លួនដោយបង្ខំនឹងក៏ប៉ុន្តែយើងឃើញថារបាយការណ៍ពីខាងរាជរដ្ឋាភិបាលលោកថាមិនមានព័ត៌មានដែលតកតងនឹងការបាត់ខ្លួនរបស់លោកខឹមសុផាតទេដែលព័ត៌មាននេះមានហាក់បីដូចជាមានការផ្ទុយគ្នាអញ្ចឹងហើយដែលធ្វើឲ្យក្រុមគ្រួសាររបស់លោកខឹមសុផាតនឹងលោកមានការអស់សង្ឃឹមនៅក្នុងការស្វែងរកព័ត៌មានពីកូនគាត់អញ្ចឹងជារៀងរាល់ឆ្នាំដែលគាត់បានធ្វើបន់រំលឹកខួបនៃសពរបស់កូនគាត់ដែលគាត់ចាត់ទុកថាកូនគាត់បានស្លាប់ទៅហើយបាទហើយអញ្ចឹងករណីយុវជនខំសុផាតមកទល់ពេលនេះគឺព័ត៌មានពីខាងការស៊ើបអង្កេតរបស់មន្ត្រីរាជរដ្ឋាភិបាលរបស់អាជ្ញាធរគឺមិនទាន់មានការវិវត្តណាមួយហើយបង្ហាញថាតើលោកខំសុផាតនឹងស្លាប់ឬរស់គឺអត់ទាន់មានព័ត៌មានទាំងទេតែធ្វើឲ្យក្រុមគ្រួសារគាត់នៅតែមិនដឹងថាកូនស្លាប់ឬកូនរស់មកទល់ពេលនេះអញ្ចឹងយើងជាអង្គការសង្គមស៊ីវិលជាច្រើនដែលកន្លងមកយើងឃើញនៅក្នុងព្រឹត្តិការណ៍ហ្នឹងដល់ពេលរំលឹកខួបតែងតែទទូចដល់រាជរដ្ឋាភិបាលទី1គឺបង្កើតគណៈកម្មការឯករាជ្យក្នុងការស៊ើបអង្កេតឯករាជ្យទៅលើព្រឹត្តិការណ៍ហិង្សានៅផ្លូវវែងស្រេងនេះដើម្បីស្វែងរកគិបការពិតនិងយុត្តិធម៌សម្រាប់ជនរងគ្រោះនិងទី1ទី2ដើម្បីបំបត្តិនៅនីតិធម៌ទី3
ឺធានាអំពីយុត្តិធម៌នៅក្នុងសង្គមទី4គឺទប់ស្កាត់ដើម្បីកុំឲ្យមានអំពើហិង្សាទាំងអស់នេះកើតឡើងជាបន្តទៀតសម្រាប់កម្ពុជាយើងពីព្រោះករណីនេះវាជាករណីធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ទៅដល់អាយុជីវិតរបស់មនុស្សការបាត់ខ្លួនការរងរបួសនិងប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិរបស់ប្រជាជនទៀតផងអញ្ចឹងហើយបានជាយើងជាអង្គការសង្គមស៊ីវិលយើងចង់ឃើញនៃការស៊ើបអង្កេតដោយឯករាជ្យតម្លាភាពនិងយុត្តិធម៌កើតឡើងដើម្បីទប់ស្កាត់កុំឲ្យមានទង្វើនេះតទៅទៀតយើងអត់ចង់បានត្រឹមតែការចោទប្រកាន់គ្នាការឆ្លើយដាក់គ្នាទៅវិញទៅមកអាហ្នឹងគ្រាន់តែជាការឆ្លើយមួយយករួចខ្លួនទេប៉ុន្តែมันអាចរកយុត្តិធម៌សម្រាប់ពួកគាត់ហើយក៏មិនអាចទប់ស្កាត់នៅអំពើហិង្សានេះតទៅទៀតដែរបើសិនជាមិនមានការស្រាវជ្រាវនិងស៊ើបអង្កេតដើម្បីស្វែងរកយុត្តិធម៌នៅក្នុងករណីនេះកើតឡើងនោះបាទអរគុណលោកសមត្ថការស្វែងរកយុត្តិធម៌យើងឃើញនៅពេលដែលមានជនណាម្នាក់ស្លាប់រងរបួសឬក៏បាត់ខ្លួនបែបនេះជាទូទៅគ្រួសារគាត់តែងតែទន្ទឹងរកយុត្តិធម៌ការបាត់ខ្លួនយុវជនខំសុផាតនេះគឺមិនខុសពីការបាត់ខ្លួនរបស់ប្រជាពលរដ្ឋខ្មែរដូចយើងកាលជំនាន់ខ្មែរក្រហមហ្នឹងបាត់ខ្លួនមិនដឹងស្លាប់ឬរស់ហ្នឹងគឺត្រូវឲ្យឪពុកម្ដាយក្រុមគ្រួសារសាច់ញាតិនឹងរស់នៅក្នុងស្ថានភាពទន្ទឹងរង់ចាំគ្មានថ្ងៃណាដែលអាចបិទបញ្ចប់ទំព័រនៃការឈឺចាប់នឹងបានសោះនេះគឺជាផ្នែកមួយនៃការរយុទ្ធធនអញ្ចឹងបានឃើញមានសាលាក្តីខ្មែរក្រហមអីគេបង្កើតដើម្បីជួយបិទទំព័រនេះខ្លះដើម្បីជាតម្រុយប៉ុន្តែនៅក្នុងករណីលោកខឹមសុផាតនេះនៅពេលដែលក្រុមគ្រួសារកំពុងតែប្រឹងទន្ទឹងអំពាវនាវអញ្ចឹងដោយលោកសម្អាតមានប្រសាសន៍អញ្ចឹងទទូចឲ្យអាជ្ញាធរស៊ើបអង្កេតប៉ុន្តែខាងអាជ្ញាធរនោះហាក់បីដូចជាធ្វើមិនដឹងមិនលឺនៅតែធ្វើដូចដើមអញ្ចឹងគឺថាមិនដឹងព័ត៌មានអីអញ្ចឹងចុះឥឡូវសម្រាប់ក្រុមអង្គការសង្គមស៊ីវិលវិញនៅពេលដែលជំរុញចេះតែជំរុញឲ្យអាជ្ញាធរនៅតែមិនអើពើបែបនេះតើនឹងគិតធ្វើយ៉ាងដូចម្តេចទៀតទៅដើម្បីដូចថាកាត់បន្ថយវប្បធម៌និទានភាពនឹងដើម្បីកែតម្រង់សម្ព័ន្ធនេះឲ្យវាប្រសើរជាងមុននោះលោកសម្អាតបាទបាទសូមអរគុណយើងជាអង្គការសង្គមស៊ីវិលជាពិសេសអង្គការសិទ្ធិមនុស្សយើងគ្មានអំណាចអ្វីក្នុងការចាប់បង្ខំទៅលើអាជ្ញាធរឬរដ្ឋាភិបាលឲ្យលោកធ្វើអីទេក៏ប៉ុន្តែអង្គការសង្គមស៊ីវិលយើងគ្រាន់តែមានការកត់សម្គាល់ទៅលើព្រឹត្តិការណ៍ទាំងអស់នេះហើយនឹងលើកចេញជារបាយការណ៍បាទដើម្បីឲ្យភាគីពាក់ព័ន្ធនឹងលោកពិចារណាហើយនឹងធ្វើការបង្កើតនៅគណៈកម្មការអាក្រិកក្នុងការស៊ើបអង្កេតហើយយើងកម្ពុជាយើងជាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីភូប៉ាអញ្ចឹងប្រទេសដែលប្រកាន់លទ្ធិសេរីប្រជាធិបតេយ្យសេរីភូប៉ាគឺជាគោលការណ៍ក្នុងការគោរពសិទ្ធិមនុស្សការពារសិទ្ធិមនុស្សហើយគោរពច្បាប់គោរពទៅតាមគោលការណ៍អនិច្ចរដ្ឋអញ្ចឹងបើសិនជាករណីឬក៏ព្រឹត្តិការណ៍អំពើហិង្សាដែលបង្កឲ្យមានមនុស្សស្លាប់និងរងរបួសហើយបាត់ខ្លួនមិនត្រូវបានរកយុត្តិធម៌ទេអានឹងបានន័យថាវាមិនទាន់ត្រូវនឹងគោលការណ៍មួយដែលថានីតិរដ្ឋឬក៏ការគោរពសិទ្ធិមនុស្សទេអញ្ចឹងយើងឃើញនៅពេលដែលរយៈពេល4ឆ្នាំម្ដងដែលកម្ពុជាយើងត្រូវការពារនៅការត្រួតពិនិត្យប្រជុំត្រួតពិនិត្យឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាក៏ដូចជាបណ្ដាប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិដែលគេតែងតែលើកអំពីបញ្ហាអីដែលយើងអត់ទាន់បានផ្ដល់ជាការគោរពសិទ្ធិមនុស្សអត់ទាន់បានស្ដារនៃគោលការណ៍នីតិរដ្ឋឬក៏ការគោរពសិទ្ធិមនុស្សជាពិសេសពាក់ព័ន្ធជាមួយនឹងបញ្ហានៃព្រឹត្តិការណ៍នៅផ្លូវវិញស្រីហ្នឹងគឺវានៅតែមានការលើកឡើងថាមិនទាន់មានការស្វែងរកយុត្តិធម៌ណាមួយសម្រាប់ជនរងគ្រោះដែលគេចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សមួយដែរនៅក្នុងព្រឹត្តិការណ៍នៃអំពើហិង្សាដែលកើតចេញអំពីការផ្ទុះអាវុធដែលបណ្ដាលឲ្យមានការស្លាប់និងការរងរបួសឬការបាត់ខ្លួននឹងអញ្ចឹងបញ្ហាទាំងអស់នេះគឺគេអាចនឹងលើកឡើងជាដដែលដដែលបើសិនជាអញ្ញាធម៌លោកមិនធ្វើការស្រាវជ្រាវនិងស៊ើបអង្កេតដើម្បីផ្ដល់បច្ចុប្បន្នភាពនៃការវិវត្តអំពីការស៊ើបអង្កេតទេអាហ្នឹងករណីហ្នឹងនៅតែបន្តអញ្ចឹងខ្ញុំចាំបានដូចជារឿងករណីលោកជាវិជារឿងអីក៏គេនៅតែលើកបន្តដែរពីព្រោះករណីទាំងអស់នេះក៏វាពាក់ព័ន្ធជាមួយនឹងកម្មកកផងដែរបាទ
អរគុណលោកអំសំអាតណាស់ជាលោកកាសនេះក៏ខ្ញុំសូមជម្រាបលោកនាងដែរដែលកំពុងតាមដានស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington នេះគឺយើងកំពុងតែជជែកជាមួយនឹងលោកអំសំអាតដែលជាអនុប្រធានបើគឺជានាយករងទទួលបន្ទុកកម្មវិធីខ្លមមើលសិទ្ធិមនុស្សនៃអង្គការ Liga do ហើយព្រឹត្តិការណ៍តាក់ទងនឹងខួប8ឆ្នាំនៃផ្លូវវែងស្រេងនឹងកម្មកររោងចក្រយ៉ាជីនដែលតវ៉ាសុំតម្លើងប្រាក់ខែកាលពី8ឆ្នាំមុននោះលោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងតាមរលកធារកាសខ្លីដែរគឺចាប់ពីពេលព្រឹកយើងមានម៉ោង5កន្លះដល់ម៉ោង6កន្លះនោះតាមរលកធារកាសខ្លី9390 kHz កម្ពស់32ម៉ែត្រនិង11850 kHz កម្ពស់25ម៉ែត្របើពេលយប់វិញយើងមានពីម៉ោង7កន្លះដល់ម៉ោង8កន្លះរលកធារកាសខ្លីដូចគ្នា9390 kHz កម្ពស់32ម៉ែត្រនិងមួយទៀត15155 kHz កម្ពស់20ម៉ែត្រលោកអំសំអាតមានប្រសាសន៍មិញថាតកតងនឹងរឿងរបាយការណ៍របស់អង្គការសហប្រជាជាតិតាមពិតកម្ពុជាក៏មានកាតព្វកិច្ចដែរដោយសារតែយើងចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងអនុវត្តតាមសន្ធិសញ្ញាជាច្រើនរបស់អង្គការសហប្រជាជាតិតទៅនឹងសិទ្ធិមនុស្សនិងសិទ្ធិនយោបាយហើយយើងមានកាតព្វកិច្ចនៅក្នុងការធ្វើរបាយការណ៍ប្រចាំឆ្នាំឬក៏ប្រចាំដំណាក់រយៈពេលកំណត់ណាមួយដើម្បីរាយការណ៍អំពីបញ្ហាសិទ្ធិមនុស្សថាតើអនុវត្តបានប្រមាណមិនអនុវត្តបានប្រមាណរបាយការណ៍ពីអង្គការសហប្រជាជាតិជាពិសេសអ្នករាយការណ៍សិទ្ធិមនុស្សនោះក៏ច្រើនតែរកឃើញភាពរំលោភសិទ្ធិមនុស្សក៏ប៉ុន្តែរដ្ឋាភិបាលភាគច្រើនមិនទទួលយកទេនៅពេលដែលមានការផ្ដល់អនុសាសន៍រដ្ឋាភិបាលប្រកែកថាមិនមានដោយរឿងផ្លូវវែងស្រេងនៅពេលដែលខាងសិទ្ធិមនុស្សថាអានឹងជាការរំលោភរដ្ឋាភិបាលថាអានឹងជារឿងក្រមណានៅពីក្រោយក្រមនយោបាយបាយអីអញ្ចឹងទៅតើរឿងទៅមុខទៀតហ្នឹងយ៉ាងម៉េចទៅវិញបើម្នាក់នាំគ្នាដោះសាររត់យករួចខ្លួនរៀងខ្លួនអញ្ចឹងលោកសំអាតបាទបាទសូមអរគុណបាទជាការពិតព្រោះទី1កម្ពុជាយើងបានផ្ដល់សញ្ញាប័ណ្ណទៅលើអនុសញ្ញានិងកតតិកាអកតិកាសញ្ញាជាច្រើនហើយស្ដីពីសិទ្ធិមនុស្សជាពិសេសគឺសេចក្តីថ្លែងការណ៍ជាសកលស្ដីអំពីសិទ្ធិមនុស្សនិងកតតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋសិទ្ធិនយោបាយអញ្ចឹងកាលណាយើងកម្ពុជាផ្ដល់សច្ចាប័នខ្លាកម្ពុជាខ្លាជារដ្ឋភិបាលអញ្ចឹងកាតព្វកិច្ចរបស់កម្ពុជាត្រូវតែធ្វើយ៉ាងម៉េចដើម្បីលើកកម្ពស់ទៅលើសេរីភាពទៅលើសិទ្ធិមនុស្សហើយជំរុញលើកទឹកចិត្តឲ្យមានការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងហើយយើងឃើញហើយជារឿយៗដែលអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សក្នុងស្រុកក៏ដូចជាអន្តរជាតិក៏ដូចជាអ្នករីកាពិសេសរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សតាមជំនាញជាច្រើននិងក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនឹងឬក៏អង្គការសហប្រជាជាតិក៏តែងតែបានលើកឡើងអំពីបញ្ហាសិទ្ធិមនុស្សនៅប្រទេសកម្ពុជាជាពិសេសទាក់ទងនឹងព្រឹត្តិការណ៍ធំៗដូចជាករណីវេងស្រេងអីហ្នឹងពីព្រោះគេពឹងផ្អែកទៅលើយន្តការជាសកលស្ដីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិយកមកធ្វើការវាស់វែងបើសិនជាករណីហ្នឹងវាជាការរំលោភបំពានទៅលើបទដ្ឋានអន្តរជាតិទាំងអស់ហ្នឹងគឺថាវាជាការរំលោភទៅលើសិទ្ធិមនុស្សអញ្ចឹងបានគេទាមទារឲ្យមានការស្ដារនិងការពង្រឹងលើកតម្កើងនៅក្នុងការគោរពសិទ្ធិមនុស្សធ្វើម៉េចឲ្យមានភាពវិវត្តល្អប្រសើរអញ្ចឹងកន្លងមកយើងក៏មានការសោកស្ដាយដែរតាក់ទងនឹងបញ្ហានៃបញ្ហាសិទ្ធិមនុស្សនេះដែលមានបញ្ហាជំរុញចម្រាស់ភាពបកស្រាយរវាងអាជ្ញាធរកម្ពុជាជាមួយនឹងអ្នកជំនាញសិទ្ធិមនុស្សរបស់ក្រមព្រឹក្សាសិទ្ធិមនុស្សឬក៏អង្គការសហប្រជាជាតិដែលកម្ពុជាយើងចាត់ទុកថាអនុសាសន៍មួយចំនួនរបាយការណ៍មួយចំនួននឹងវាមានចរិតផ្នែកនយោបាយប៉ុន្តែអ្វីដែលខ្ញុំពិនិត្យមើលគឺអ្នកជំនាញទាំងអស់នោះគឺគេពឹងផ្អែកទៅលើបទដ្ឋានអន្តរជាតិដើម្បីវាស់វែងបញ្ហាសិទ្ធិមនុស្សហ្នឹងអញ្ចឹងគេមើលឃើញថាតើចំណុចណាដែលជាចំណុចរំលោភសិទ្ធិមនុស្សចំណុចណាដែលកម្ពុជាយើងមានការខ្វះខាតគេតែងតែផ្ដល់អនុសាសន៍ឲ្យដើម្បីធ្វើការកែលម្អអញ្ចឹងបើសិនជាមិនមានការកែលម្អទេដូចយើងឃើញថាវាច្រើនតែប៉ះពាល់ទៅដល់ផលប្រយោជន៍សម្រាប់កម្ពុជាដូចជារឿងសហគមន៍អឺរ៉ុបតទៅនឹងអនុក្រឹត្យពន្ធ EBA ហើយកន្លងមកក៏មានមន្ត្រីជាន់ខ្ពស់មួយចំនួនក៏ត្រូវទណ្ឌកម្មរបស់បណ្ដាប្រទេសដែលប្រកាន់លទ្ធិជាតិតៃចាក់ទុំមួយចំនួនហើយនឹងគេបន្តនៃការរិះគន់បន្ថែមទៀតអញ្ចឹងខ្ញុំយល់ថាបើសិនជាយើងពិនិត្យថាអ្វីដែលយើងខ្វះខាតហើយយើងធ្វើការកែលម្អនឹងវាជារឿងមួយល្អហើយ
ក៏អាចនឹងមានផលចំណេញសម្រាប់កម្ពុជាយើងក្នុងការអនុវត្តគោលការណ៍នៃការគោរពសិទ្ធិមនុស្សនឹងផងដែរបាទអរគុណលោកអំសំអាតណាស់ដែលបានជួយផ្ដល់ជាទិដ្ឋភាពជាក់ស្ដែងនឹងការវិវត្តចុងក្រោយនៃខួប8ឆ្នាំនៃអំពើហិង្សានៅផ្លូវវែងស្រេងនឹងរោងចក្រយ៉ាជីនយើងនឹងជជែកបន្តទៀតទាក់ទងនឹងរឿងនេះលោកនាងដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលតាមរលកធាតុអាកាសខ្លីលោកនាងនឹងឡើងលើការផ្សាយនេះហើយប៉ុន្តែយើងនឹងមានកិច្ចពិភាក្សាបន្តទៅទៀតនោះនៅកន្លះម៉ោងទៀតតជាមួយនឹងលោករងជនប៉ុន្តែយ៉ាងណានៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកអំសំអាតត្រឹមប៉ុណ្ណេះសិនហើយសូមគ្រប់ជូនពរឲ្យលោកមានសុខភាពល្អសម្រាប់រាត្រីនេះនិងពេលតទៅមុខទៀតបាទសូមអរគុណបាទសូមអរគុណបាទលោកនាងជាទីមេត្រីដូចយើងដឹងស្រាប់ហើយថាការដែលតវ៉ានៅខាងមុខកន្លែងអាគីកាស៊ីណូ Naga World នោះគឺចាប់ផ្ដើមក៏ក្រើកហើយអាជ្ញាធរមិនបានដោះស្រាយទេមានតែធ្វើទុកបុកម្នេញបន្ថែមទៅលើអ្នកតវ៉ាបន្តចាប់ខ្លួនអីជាដើមនេះនៅក្នុងរាត្រីនេះយើងនឹងជជែកជាមួយនឹងមន្ត្រីសហជីពថាតើការវិវត្តនេះនឹងមានបញ្ហាឬមានដំណោះស្រាយយ៉ាងណាហើយបញ្ហាធ្វើកោតកម្មដោយសន្តិវិធីនេះតើវាប៉ះពាល់អីខ្លះដល់អាជ្ញាធរមានសមត្ថកិច្ចអ្វីខ្លះដែលជួយការពារកម្មករឬក៏ខាងតកែរោងចក្រនៅក្នុងស្ថានភាពដែលរកដំណោះស្រាយឲ្យយុត្តិធម៌សម្រាប់ភាគីទទួលយកបានទាំងអស់គ្នានោះយើងមានលោករងជននឹងចូលខ្លួនមកបកស្រាយជជែកនៅរឿងនេះកន្លះម៉ោងទៀតចាប់ពីម៉ោង8កន្លះដល់ម៉ោង9ប៉ុន្តែលោកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីសម្រាប់រាត្រីនេះសម្រាប់កន្លះ1ម៉ោងនេះបានដល់ទីបញ្ចប់ទៅហើយខ្ញុំបាទមូណារ៉េតសូមអរគុណនិងសូមគោរពលាលោកនាងដែលកំពុងតែស្ដាប់តាមរលកធារកាសខ្លីហើយតទៅទៀតនេះយើងនឹង